ហើយ វិញ តកែ អញ្ចឹង មើល ណា សៃតូ ដែល គាត់ បាន មក រស់ នៅ ស្រុក ខ្មែរ រហូត ដល់ ចាប់ អារម្មណ៍ នារី ខ្មែរ សុខ ចិត្ត បដិញ្ញា សុខ ចិត្ត ស្លាប់ ស្រុក ខ្មែរ គេ ណេះ មិន ទៅ ណា ចោល ស្រុក ខ្មែរ ទេ អញ្ចឹង បាន ថា ស្រី ខ្មែរ យើង នឹង គេ ចង់ បាន ណា បរទេស អី ក៏ គេ ចង់ បាន ដែរ ស្រី ខ្មែរ យើង មាន កំណត់ ផ្ទះ ប៉ុណ្ណឹង ទេ អញ្ចឹង មែន ទេ ញោម ញោម ស្រី លី អេង ថ្ងៃ នេះ បាន ជួប ញោម ស្រី ណេត លី អេង ណា ហើយ បើ ទៅ ជនបត វិញ រត់ តែ មាន កំណត់ ទៀត ញោម អង្គុយ តែ លេង ស៊ី គូ សត ហើយ និយាយ ត្រូវ អ្នក អំពេញ ដែរ ប៉ិន បាច់ អាត្មា មិន ថា ញោម ទេ បាច់ ចំភៃ ទេ អាត្មា និយាយ តែ ម្ដុំ ភូមិ អាត្មា ទេ ម្ដុំ ភូមិ នេះ ត្រាំ ត្រូវ អូ និយាយ នោះ ហត់ តែ ត្រាំ ត្រូវ ទៀត tôi lấy chạm đa khan một ngày đấy ờ ô nó xoài riêng nó lên đà và nó sọc thơm còn lên đây nè nè chân bàn tha nó nhôm xay tô nó chôn chiệt chụp bòn cọt mà rù nó sọc máy là hốt đòi miền bập bòn nó khó mai chân bàn sạch trầy khó mai dương là ô chê cổ rụp ở đây nế chê cổ rụp ở đây chê ôi tầm lại ở đây bà nạc là dây đàm ở đây ngọp châu អានឹងវាមានមួយមួយយ៉ាងដែរណាអាខ្លះហ្នឹងប្តីរលុយបានអើយប្តីអញហងអើយអស់ចានណាស់ប្តីអញអញជាតិណាណាជួប្តីអញដល់វាផឹក14ថ្ងៃខានទៅរស់ស៊ីអញបន់ឲ្យតែងាប់អាហ្នឹងបន់ឲ្យតែងាប់អាហ្នឹងតែវាប្រមទៅសោះណាវាចេះទៅវិញយើងមានល្អវាមានអាក្រក់ធ្វើម៉េចទេអានេះទៅតាមសម្ពាយបនរបស់យើងទៅញោមយើងពិចារណាតើអ្នកណាក៏ចង់បានដែរប្រពន្ធល្អអ្នកណាក៏ចង់បានដែរប្តីល្អតែផលបនយើងវាមិនបានល្អចង់បានប្តីល្អមិនបានល្អទៅបានប្តីអញ្ជាបើអញ្ចឹងណាប្តីល្អល្អមកបួសអស់លីងដូចឡុងយ៉ាន់ថាអីនេះសេះប្តីល្អហើយញោមមានណានិយាយដើមឈ្នះទេចាំបើទៅលើកោគេអីមិនញោមចេះថាអង្គុយលើយអេលើខ្លួនឯងបើគាត់នៅក្មេងនោះពុំយល់ឡងចន្ទាធ្វើប្តីឡូរសាយំណាស់ហ្នឹងទៅមិនរួចសុកចិត្តងល់ពូអូនណ៎អញ្ចឹងបានថាអ្នកណាក៏ចង់បានដែរប្តីល្អប្រពន្ធល្អហើយមិនងាយអ្នកមានចិត្តស្រឡាញ់ស្មោះស្ម័គ្រនឹងគ្នាទេញោមសម័យឥឡូវនេះបាក់ណាចឹងបានថាអ្នកស្រឡាញ់វាច្រើនតែអ្នកស្មោះវាមិនសូវមានចឹងមែនទេញោមអ្នកស្អាតសម្បូរតែអ្នកល្អវាអត់សូវមានទៀតអ្នកស្អាតអត់ខ្វះទេมันខ្វះទេមនុស្សស្អាតទៅណាក៏មានមនុស្សស្អាតតែអាមយាតមិនបានហ្នឹងវាច្រើនខ្លះស្អាតទៅរូបទេប៉ុន្តែបាយប្តីដាំឲ្យស៊ីខោអាវប្តីបោកឲ្យបោកទាំងខោក្នុងខោក្រៅទៀតធ្វើមហូបទៅផ្សារប្រពន្ធដូចជំទាវដល់តែប្តីឈឺអត់មើលប្តីមានទៀតញោមមិននិយាយលេងសើចទេមានពិតប្រកបអានឹងវាមានពិតប្រកបអញ្ចឹងហ្មងអញ្ចឹងបានថាពិបាកណាស់ញាតញោមអញ្ចឹងបានអាត្មាជានៅធ្វើថ្មថែងរាល់ថ្ងៃហ្នឹងមិនចង់សឹកទេរាល់ថ្ងៃនេះមិនមែនខ្ជិលទេតែសឹកទៅយកប្រពន្ធវាមិនបានល្អដូចគេព្រោះល្អល្អគេមិនដឹងយកអស់ទេនៅតែមានខ្មោចចូលព្រាយចូលលើហ្នឹងនៅរំអស់ហ្នឹង
ហើយតើយោហើយការបានដល់3ខែវានោមដាក់ភ្នែកឯងរាល់ថ្ងៃហើយចឹងចឹងហើយទឹកសឹកទៅមិនផឹកហើយចេះឆ្ងល់ទឹកឥឡូវផឹកអីផឹកចេះអានេះអត់ធ្លាប់បួសទៀតមកពីគ្នាសឹកទៅយកប្រពន្ធល្អមិនតន់ក៏យកអស់លីងទៅនៅតែខ្មោចចូលនៅតែនាងព្រៃដាំពូកាន់ចឹងគ្នាយកទៅការឲ្យជេរគ្នាហូតធំបានមួយថ្ងៃ2លីត្រមួយថ្ងៃ4លីត្រមួយថ្ងៃ2លីត្រមួយថ្ងៃ4លីត្រចាចឹងក៏ចេះម៉ៅមានកូនកំអោចមិនទឹកណែវាចេះទៅវិញណែប៉ុន្តែយ៉ាងណាក៏មិនដូចគ្នាទាំងអស់ទេវាមានអ្នកល្អវាមានអ្នកអាក្រក់ចឹងដែរណាយោដូចឡុងចន្ទថានេះសម្ដីអាក្រក់តែចិត្តល្អចឹងណាហើយមានណ້ອຍទៀនទៅទេណាគេជេរនឹងជេរនឹងជេរអ្នកខូចទេជេរយើងនឹងហ៎បើអ្នកល្អមានណាគេជេរយើងហើយបើឡុងចន្ទថាទេទៅស្ដាប់មិនកើតគ្មានណាគេមុនទេជឿទៅបានដោយសារគេស្ដាប់យល់បានគេមុនឥឡូវនេះកឋិន20ជាងទៀតកក់ហើយទៀតភ្ជុំតាំងចូលហងខែ12ហ្នឹងក៏មកជាប់ទៅណាទៅណីនោះក៏មិនអីពេញបបទៀតបានដោយសារលវលជាប់ទៅណាទៅណីនោះទៅរោប្រព័ន្ធក្រៅប្រទេសណាមែនទេទៅលេងនេះលេងនោះបើអត់តាន់ប្រហែលប្រាប់ញោមទេចាំដល់ថ្ងៃសិនមែនទេណាចឹងញាតញោមគាត់ចូលចិត្តគាត់មុនចឹងដឹងធ្វើម៉េចដែលសម្ដីមិនផ្អែមទេតែគាត់ចង់បានគាត់ចង់និមន្តអាហ្នឹងគាត់ទៅតាមដំណើរចឹងទៅមកចិត្តមកញោមមកចិត្តតកនេះមកហើយត្រឹមហ្នឹងអត់ច្បាស់ទេមកចិត្តណាណាព្រោះអ្នកណាក៏ថាដែរមើលក្នុង YouTube ហ្នឹងវាមិនស្អាតដូចជួបផ្ទាល់ទេជួបផ្ទាល់ខ្មៅតែខ្មៅស្អាតហ្នឹងហ៎ខ្មៅស្អាតប្តីអីបើយកសបុលលុយឡុងចន្ទាចឹងត្រូវយកមកនៅពេញតែ5ខែស្អាតមើលព្រោះខ្មៅស្អាតនេះយើងយកមកដុសខាត់បន្តិចប្រើប្រាស់កើតហើយបើសពីខ្សែមកហើយយកមកដល់ពេញត្រូវទឹកម៉ាស៊ីនសតិចឡើងភួកវិញហ្នឹងអាហ្នឹងវាទៅជាកបីឃ្លៀចវិញហ្នឹងលក់លែងចេញវិញហើយបើត្រឹមត្រឹមនេះប៉ូលាទេប៉ូលានេះស្អាតហ្មងឥឡូវនេះយើងពិចារណាទាំងអស់គ្នាញឹកញោមរឿងដំណើរជីវិតប៉ុន្តែឧបាសកណាឧបាសកសាយតូនេះគាត់មិនក្មេងទេ81ឆ្នាំនេះតាមពិតអាយុត្រូវស្លាប់75ឯណោះទេហើយគាត់ដល់81ហើយលើអាយុស្លាប់ឡើង6ឆ្នាំហ្នឹងឃើញទេមាននិយាយណា74ណាអាយុស្លាប់75 74បុកពោះហើយសូត្រមន្តហើយអូយាយនេះថ្លើមធំ75ហើយអត់ស្លាប់ទេអានេះគេនិយាយរឿងបំល្អទេណាបំយើងបានល្អហើយបានប៉ុណ្្នឹងបើតាមពិតអាយុកំណត់គឺ75ឬ74កន្លះហ្នឹងទេព្រោះអាយុហ្នឹងវាខៃចុះតាមពុទ្ធសាសនាយើងដែរណាក្នុងកពីលោកសំដែងថាពុទ្ធសាសនាកន្លងទៅបាន100ឆ្នាំមនុស្សយើងចុះមួយឆ្នាំ100ឆ្នាំចុះមួយឆ្នាំ100ឆ្នាំចុះមួយឆ្នាំឥឡូវ2562ចឹងហ៎62មនុស្សយើងនៅសល់74ឆ្នាំកន្លះវាដល់75 74ឆ្នាំកន្លះបានន័យថា74ឆ្នាំហើយថែម6ខែត្រូវស្លាប់ប៉ុន្តែបើលើសហ្នឹងស្មើនឹងលើសហ្នឹងបើស្មើហ្នឹងត្រឹមកំណត់ដូចឡានគេថា30លីត្រត្រូវអស់អាហ្នឹងវាអស់ហើយអានេះយើងឧទាហរណ៍ថាផ្លូវហ្នឹងពីនេះទៅនោះ30លីត្រដល់អាចិះទៅអស់រ៉ាំ20លីត្រវានៅសល់10ទៀតយើងចង់និយាយថាអាយុយើង7
4កន្លះ75ទៅស្លាប់ឥឡូវមានអ្នកណា75ហើយអត់តន់ស្លាប់ធ្លាក់ដល់8អត់តន់ស្លាប់ទៀតអានេះគេចង់និយាយថាសាំងសល់ហើយសាំងសល់ស្មានអសល់ហីតិចនឹងអស់អត់ដែរឡើងតាឡានឆេះអស់អត់ដែរឡើងបានយូរគ្រាន់បាននិយាយដើមកូនដែរមានបញ្ហាដែរមែនទេអីបុលកូនឯងស៊ីគូថៃលេងយើណាអេមែនទៀតឃើញហ៎យាយនេះគាត់ថាមែនណាអឺមកទឹក200ទៀតយីច្បាស់មែនតើញោមនេះណាអញ្ចឹងបានថានេះគ្រាន់តែឲ្យញាតញោមទាំងអស់គ្នាពិចារណាហើយអាយុហ្នឹងមិនមែននៅ75 74កន្លះទេធ្លាក់នៅសល់74កុដធ្លាក់ទៀត73ធ្លាក់ទៀត72ធ្លាក់ទៀត71ធ្លាក់ទៀត70ធ្លាក់រហូតដល់ដែលឮចាស់ចាស់និយាយថាមនុស្សយើងពាក់ម្អងឡើងដើមទ្រពណាចាស់ចាស់គាត់និយាយអញ្ចឹងចុះឥឡូវមើលតាមមនុស្សយើងឯនឹងពីចំនួនព្រះខុសគ្នាបើនិយាយអំពីចំនួនព្រះវិញញាតញោមព្រះសម្មាសម្ពុទ្ធកម្ពស់ព្រះអង្គ6ម៉ែត្រហើយមនុស្សយើងនេះមាន6ម៉ែត្រទេឥឡូវនេះមានទេឥឡូវចេះតែរួញទៅមនុស្សយើងវាចេះតែទូទៅឃើញហ៎អើឥឡូវយើងមិនបាច់និយាយស្អីទេ30ឆ្នាំមុនពលពតអីអ្នកការអ្នកអីបើគេចេះគិតពិចារណាវែងឆ្ងាយ20ជាងបានទៅឲ្យកូនកាស្រីអី24 25ប្រុសអី29 27ឥឡូវនេះស្រី17ប្តីវា2ហើយវារស់បាននោះបានណែអីអីមិនដឹងអីអីបើលោកនិយាយនេះចេះតវ៉ាខ្ញុំហើយនៅទៅវត្តឯងដឹងមែនអើនិយាយនេះតវ៉ាខ្លាំងបាទចុះមើលឥឡូវអាត្មាបកស្រាយពាក្យញោមនឹងវិញញោមនឹងថានៅតវ៉ាសោះដឹងអីដឹងចុះញោមឯងនៅតផ្ទះសោះអ្ហ្មេចក៏ដឹងរឿងលោកអីដឹងចុះអឺចុះអូទៅបែកថ្មីមកចំហៀងទៅឡោះធ្វើចូលនេះនៅតវ៉ាសោះដឹងអីដឹងតវ៉ាច្រើនបែបបងតាន់ឆែតយាយហ្នឹងនេះនេះដឹងដោយសារពីមុខនោះ Facebook ហ៎អូដឹងរឿងច្រើនណាស់ដឹងក៏ដឹងទៅមានអីឲ្យតែដឹងមានដងយកតែដឹងទៅថាដឹងអត់ដងក៏ដឹងអញ្ចឹងបានពាក្យចាស់ថាមនុស្សយើងពាក់ម្អងឡើងដំទ្របនឹងត្រូវហើយហើយឥឡូវនេះអាត្មានិយាយបន្តិចទូនមានជាពិសេសមានក្មេងអីគេមើលច្រើនក្នុងភេកអាត្មាទូនមានថារឿងប្តីរឿងប្រពន្ធនេះគ្មានអនាគតមកឲ្យយល់ទេក្មេងនោះប៉ុន្តែអាត្មាពិចារណាមើលទៅផ្ទះមួយនោះកូនស្រី3ហ៎កា16 17ដល់ទៅពេលវាឡើងអាយុ19ប្តីវា2ហើយកូនវា2ទៀតហើយកាខ្លាចតែកូនអត់ប្តីអញ្ចឹងបើយើងគួរខ្មាស់ខ្មែរយើងនៅបរទេសដូចនៅអាមេរិកឯងស្រីខ្លះអាយុ32ឯងគេអត់តន់គិតរឿងប្តីទេគេខំដើម្បីឲ្យមានបានមានផ្ទះមានលុយឯង17មិនតន់ទេចង់បានប្តីដោយមិនចេះខ្មាគេឲ្យប្តីយកតែគ្នាឯងលោកមកកណោមិនឲ្យលោកសឹកយកធ្វើប្រពន្ធធ្វើប្តីអត់តែអញ្ចឹងបបាទៀតខ្ញុំយ៉ាណែនគេដែរដល់អញ្ចឹងប៉ិនចង់និយាយថាធ្វើអីឲ្យចេះគិតបន្តិចអាការក្មេងៗនឹងទីបំផុតទឹកភ្នែកម៉ែឪទៀតនេះសម្រាប់អាស្នេហាក្មេងៗដូចភ្លើងច្បាល់អញ្ចឹងចេះតែមកប្រាវហ្នឹងទៅក្រៅប្រមាណផេះទាំងអស់ស្រឡាញ់គ្នាតែមកក្ដួងបានកូនមួយកូនពីរប្រពន្ធវារៀងអក្រក់អានោះលេងព្រឹបធ្លាក់មកកូននេះម៉ែអញ្ចឹងទាំងអស់
អាមួយបែកគ្នាអាមួយទៅថៃអាមួយទៅណាឯនេះវេទនាតម៉ៃអូអដែនអញ្ចឹងបានថាកន្លែងហ្នឹងដែលថាកូនទាំងឡាយគូចេះគិតហើយប្រុសក៏ដូចគ្នាបើថារលួយការមិនបានបាច់យកប្រពន្ធហ្មងជឿអាត្មាទៅលោដល់អ្នកខ្លះទៅដល់ថៃទៅដល់កូរ៉េប្រាក់ខែសម1000 2000អាត្មានិយាយទៀតកន្លែងហ្នឹងសិតតែ2000 2200 2500មុននឹងបានទៅម៉ែចងការគេអស់5000អ្នកខ្លះអស់4000គាត់ថាវាបានប្រាក់ខែសងឲ្យម៉ែសងគេរួចដល់ទៅពេលខែក្រោយវាផ្ញើឲ្យម៉ែវាមួយខែ100មួយខែ100គាត់ថានិយាយនោះលេងតុងទីនក្រំហ្នឹងហើយនៅលេងបៀនៅចាក់កតុយលើទីអាលាយដូចអំបិលត្រូវទឹកមានបានចាយណាដល់ទៅពេលវាសងគេរួចអស់ហើយវាឲ្យម៉ែវា100ដល់ទៅពេលហើយវាឆ្លាញ់កូនគេម៉ែហើយទៅអស់លីងថ្លៃតែ10000ដល់ទៅពេលការហើយហើយលុយបាន10000ហ្នឹងឲ្យប្រពន្ធវារកអស់លីងម៉ែបកើតអំបិលអត់ដែរនៅស្រុកអាត្មាមានមួយហើយទៅឲ្យអោចងការគេទីបំផុតបានឲ្យអោតែមួយខែ100ដល់ទៅពេលឥឡូវគេត្រូវដៃត្រូវជើងមួយប្រពន្ធមួយអីគេផ្ដៅអោវែងបាត់ហើយចាំមកថាអន់ជាងលោកទៀតលោកអត់ទៅកូរ៉េហ្នឹងមិនដល់លោកចេះគិតម៉ែចេះគិតអូចឹងបានអ្នកណាបានលោកសំណាងហ្នឹងយំប៉ិនមើលម្ដុំនេះអត់មានឃើញស្អាតមួយសោះយំដូចយាយយាយនេះវិញមួយនេះមុខនិយាយដើមឯងចំនេះចាំមិនថាធ្វើអីអូចេះគិតបន្តិចមិនមែនថាមិនឲ្យគិតគូទេអនាគតតែចេះគិតបន្តិចកុំឲ្យទឹកភ្នែកម៉ែឪនឹងណាឲ្យចាស់ចិត្តចាស់កំណត់បន្តិចទៅវាគ្មានបញ្ហាទេយំណានេះគ្រាន់តែឲ្យញោមគិតទាំងអស់គ្នាចឹងទៅហើយយើងពិចារណាថាអារឿងមានគ្នាមានគ្នានឹងវាថាត់ទេមិនយូរទេអានេះយើងចូលដល់ធោវិញណាថាត់ទេនឹងគ្នាមិនយូរទេអាជូបនឹងវាគូនឹងព្រាត់អាបានគូនឹងអត់ថ្ងៃរះគូនឹងថ្ងៃលិចគេណាកើតគូនឹងស្លាប់អាក្រក់គូនឹងល្អសគូនឹងខ្មៅវែងគូនឹងខ្លីក្របីគូនឹងគោម៉ូតូគូនឹងឡានចង្ក្រានគូនឹងអស់ច្រមុះគុំនឹងផ្ពាល់អីដឹងទៀតយាយនេះសោកសាប្តីគាត់ធ្លាប់ថើមស្រួលអានេះវាសាក់គូរបស់ហើយណាតាហ៊ានកើតហ៊ានស្លាប់គ្មានអ្នកណាកើតឲ្យមិនស្លាប់ទេដូច្នេះអាការពិបាកចិត្តឈឺចិត្តហ្នឹងវាតែងតែមានយើងបុត្រជនតែมันបាច់ចាំកន្ទក់កន្ទិញខ្លាំងទេมันមិនព្រាត់តែញោមទេទាំងអស់គ្នាហ្នឹងព្រាត់ទាំងអស់ហ្នឹងវាគ្រាន់តែយូរយូរទៅមួយថ្ងៃណាហេងទៅពីរអាត្មាថ្ងៃខ្លះហេងខ្លាំងលេងទេស4ខ្មោចទាំង4ហ្នឹងអាហ្នឹងវាចាណាចង់ទេសរងាប់ហើយវាតាមដំណើរអញ្ចឹងទៅវាធ្វើមិនឲ្យខ្វះថ្ងៃស្លាប់ទៅស្លាប់ដាក់ថ្ងៃតែមួយថាមិនទៀងអញ្ចឹងញាតញោមចង់និយាយថាស្លាប់មួយកើត20ស្លាប់2កើត40ថានៅតែស្លាប់នៅតែកើតនៅតែស្លាប់នៅតែកើតអញ្ចឹងព្រោះវាត្រូវតែអញ្ចឹងដែរហើយចឹងគ្មានអីទេញាតិញោមចឹងបានព្រះអរិយទាំងឡាយលោកខ្លាចការកើតនឹងលោកខំធ្វើបុណ្យដើម្បីប្រាថ្នាឲ្យជួបព្រះសម្មាសម្ពុទ្ធអង្គណាមួយបានស្ដាប់ធម៌ឆាប់បានសម្រេចមគ្គផលហើយដល់យើងបុត្រជនអត់ប្រាថ្នារកកន្លែងផុតចាកទុកទេប្រាថ្នាឲ្យកើតជាមនុស្សមកឲ្យមានឲ្យស្អាតអាណាឃើញឲ្យស្រឡាញ់ចឹងទៅដល់ឲ្យងាប់បដែលបើចឹងកើតទេវតាអញ្ចឹងទៅអស់បន់មកធ្លាក់ក្ពាកមនុស្សអដែលថាយើងប្រាថ្នារត់តែកន្លែងដប់ហើយកប់អត់មានប្រាថ្នាកន្លែងរួចផុតចាក់ទុកទេអញ្ចឹងមិនថាបុត្រជនប្រែថាជនដែលក្រាស់ដោយកិលេស
អានឹងបុថុជនមួយទៀតគេថាបថុជនប្រែតជនបថុញុចអានឹងក៏ត្រូវដែរបើថាទៅថ្ងៃសិលហ្នឹងគេលួយតណប់ជើងសិលក្រោយយូរវិញឲ្យបានពីគូហ្នឹងសងសឹកយ៉ាងយាយយាយនេះហ្នឹងតែអ្នកសងសឹកតែទៅថ្ងៃសិលបាត់ស្រាក់អីទៅវិញស្រាក់ណាក៏យូរយូរបងណាមយូរយូរចំបោះលោកមកវិញចាំមកអើតែមិនធ្វើទេអសុខស្រួលប៉ុន្តែយើងទាំងអស់គ្នាគិតឡើងវិញណាណែមិនបាច់ភ័យព្រួយតក់ស្លុតរន្ធត់ញាប់ញយអីទេធម្មតាធម្មតាទៅអណិតអសូរប្តីមានតែធ្វើបុណ្យកុសលឧទ្ទិសជូនទៅឲ្យទេការយំសោកខ្សឹកខ្សួលអត់មានតម្លៃនៅក្នុងតារោកុដដោយសូត្របត្រៃ3ដកលេខ52កម្ពីខតកនិកាយព្រះអង្គសម្ដែងការសោកសៅខ្សឹកខ្សួលនឹងគឺវាអត់មានន័យអាយ៉ាងចកោតកណាក្រិននេះបាទតកណាទៀនដែលបកលបានឲ្យហើយនេះឯងសង្ខមហិសពតតិតាទៀនដែលតម្កល់ល្អហើយចំពោះសង្ឃបានន័យថាយើងមិនមិនមិនលោកមកតែដល់យើងធ្វើទៀនយើងតាំងចិត្តថាប្រគេនសង្ឃបានបានបំច្រើននៅដល់ហ្នឹងបើថាឡើងប្រគេនចង្ហាន់លោកប្រគេនចង្ហាន់លោកដល់ឲ្យចិត្តអត់បានគិតរឿងសង្ឃគិតតែលោកបន់នឹងធ្លាក់ទៀតអញ្ចឹងយើងតាំងចិត្តចំពោះសង្ឃបន់តបានរាប់ប្រមាណមិនអស់អញ្ចឹងញាតញោមគេអត់មានឲ្យធ្វើចំពោះបុគ្គលទេអារឿងនិមន្តចំបានធ្វើបន់ចំឈ្មោះបានដូចជាសោតមន្តចម្រើនព្រះបរិត្តទេសនាពេញចិត្តអង្គណាមន្តអង្គហ្នឹងប៉ុន្តែបើធ្វើទៀនតែម្ដងធ្វើទៀនយកប្រគេនចង្ហាន់បណ្ឌបាប្រគេនសាដកប្រគេនអីសពតងូតសពូអីហ្នឹងគឺយើងនឹកក្នុងចិត្តទៅនឹកថាប្រគេនចំពោះសង្ឃអាហ្នឹងបានបន់ហ្នឹងបានពេញលេងបរិបោបានខ្លាំងញាតញោមណាអនុមោទនាហ្នឹងអញ្ចឹងឲ្យយើងតាំងចិត្តចំពោះសង្ឃមិនមែនតាំងចិត្តចំពោះបុគ្គលទេមែនតើលោកក្មួយអញលោកពូអញលោកបងអញមែនអញ្ចឹងទេអង្គណាក៏សង្ឃដែរចាស់ក៏សង្ឃក្មេងក៏សង្ឃដែរបួសយូរក៏សង្ឃបួសមិនទាំងបួសក៏សង្ឃដូចគ្នាសំខាន់គឺយើងតាំងចិត្តចំពោះសង្ឃយើងមិនប្រមាទមែនថាឯងបន់ប្រប៉ុណ្ណាប្រប៉ុណ្ណីឲ្យលោកនេនទូចមួយមកអន់ចិត្តឈឺចិត្តអានឹងមិនទេនិយាយអំពីអ្នកខ្លះធ្វើបន់ប្រកាន់អារឿងធ្វើបន់ខ្លះគេរកតែសង់សង់ចាប់ពី4អង្គឡើងទៅពិខុនឹងគេចង់និយាយថាអានឹងសង់ប្រកម្មសង់ក្នុងវិហារអីលោកធ្វើគ្នាលោកទេតែបើសង់ធ្វើទៀនលោកនេនលោកអីក៏បានដែរអានឹងអញ្ចឹងណាអត់ឲ្យប្រកាន់ច្រើនសំខាន់ធ្វើឲ្យត្រឹមត្រូវដើម្បីសម្រាប់ដល់អ្នកស្លាប់បាននៃអំពីសម្បត្តិជាធម្មជាតិនាំឲ្យកើតទានមានផលមាន3ទី1វត្ថុសម្បត្តិត្រូវមានតិយវត្ថុព្រោះយើងធ្វើទានអត់មានវត្ថុធ្វើទានកើតទេបើរឿងបុណ្យគេសួរថាបុណ្យហើយទានមួយណាសំណុកធ្វើជាងហាញោមមើលញោមឆ្លើយយាយយាយមើលនេះឆ្លើយបុណ្យហើយទានមួយណាសំណុកធ្វើជាងបុណ្យចុះទៀនហើយទៀនមួយណាសំណុកធ្វើជាងទៀនហើយទៀនទៀនសំណុកធ្វើជាងណាអាត្មាសួរថាទៀនហើយទៀនមួយណាសំណុកធ្វើជាងញោមនេះឆ្លើយថាទៀនអាត្មាថាទៀនទៀនសំណុកធ្វើជាងទៀនទៀនឲ្យតែមានកមួននៃដាក់ប្រឆេះដុតបានណាដល់កម្ពួនមីតាខ្លះមិនដឹងមិនដឹងអាណាមានកម្ពួនអត់កម្ពួនណាតាមខ្លាំងស្អីស្អីទិញធ្វើទៀនដល់ឥឡូវគេលក់ពេញផ្លូវចុះបាក់ទិញឲ្យគេមិនស្អីយកមកយកទិញ
ទៀនសំណុកធ្វើជាងថាវើញោមនិយាយត្រូវប៉ុន្តែបនហើយទៀនបនសំណុកធ្វើជាងទៀនដាក់បើច្បាស់ណាបើទៀនចាំបាច់ទៅលតិញគេយកឲ្យគេបានទៀនតែបើបនអ៊ុំជំរាបសួរអោនតិចបនបាត់ម៉ែកូនជំរាបសួរបនបាត់ណែណាគាត់ណថាអ្នកក្មួយកុំធ្វើអញ្ចឹងបាបធ្វើឲ្យចេះបានល្អបានបនទៀតគាត់ណដឹកនាំគេត្រូវប៉ុណ្ណឹងបនទៀតហើយបើទៀនវិញដល់ឲ្យឆ្ងាញ់បានគេសរសើរបើថាមិនឆ្ងាញ់ទេចាំមើលចុះបនប៉ុណ្ណាណៃអញចូលឡើង10ដុល្លារហងហើយអស់សាច់អាលីងហ្មងម៉េចសំមុខនៅយេប៉ែយ៉ាថ្លើមធំយ៉ាយ៉ាអឺចេះឆ្លងឆ្លើយវាឡងយ៉ាងណាអឺហើយជ្រញរឹកហ្មងណាបណ្ដាហ្នឹងនៅលើការធ្វើទេព្រោះតាមពិតអ្នកធ្វើទៀនអត់ខ្វល់ប្រមាណទេសំខាន់នៅថាជ្រះថ្លាចង់ធ្វើអីធ្វើហ្នឹងទៅបាក់យើងនោះមិនមែនតែគេទទួលហើយចិត្តគេត្រេកអរទេទៅមួយទេតែឆ្ងាញ់អើយអញសរសើរហ្មងអើយអញចូលអត់ស្ដាយសោះដល់ពេលហើយដល់ដល់ហើយហើយវាអត់ឆ្ងាញ់អញថាបើរត់មកមុនដល់បានសាច់ស៊ីតែមកក្រោយសល់ទឹកចឹងឲ្យសមមុខឲ្យដាក់ចូលដាក់ឲ្យដល់10ដុល្លារដាក់តែ10000អត់ទេសល់ប្រហែលលេងតុងទីននេះអត់ទេល្អពេញតែផ្លូវក៏មានដែរជនបទប៉ុន្តែសូមថាបើយើងចង់ធ្វើទៀនណានេះការឲ្យទៀនជាហេតុនាំឲ្យសម្បូរទ្រព្យសម្បត្តិតែសូមផ្ដាំថាលេងយ៉ាងណាកុំឲ្យទៀនណាដែលសល់យល់ទេបើថាយើងចង់ឲ្យគេយើងលេងជា2អានេះហូបអានេះទុកឲ្យគេកុំមករបៀបសល់ម៉ានចាំគិតគូទៀតដល់ហូបហើយសល់បោះចោលស្ដាយអុយយោគេកុំបោះចោលស្ដាយណែអាកន្លែងហ្នឹងហើយជាប្រភពបញ្ហាយល់ទេនៅក្នុងប្រសពលោកសំដែងថាបើឲ្យរបស់ល្អអចាំបើយើងឲ្យអន់បានមកវិញក៏អន់ដូចគ្នាអញ្ចឹងបានអ្នកខ្លះបានប្តីមកអន់អន់ហ្នឹងដោយសារអីធ្លាប់ឲ្យរបស់អន់ដោយអ្នកខ្លះជួនជនបតយើងនោះគេធម្មតាជនបតលោកបណ្ឌាតអញ្ចឹងណាមិនដូចស្រុកផ្សារស្រុកផ្សារដល់បណ្ឌាតអញ្ចឹងដល់ជន់មុខផ្ទះបើគេថាអត់តានទេបានទៅទៀតដល់មុខផ្ទះគេឈប់ទៀតអាត្មាបើឲ្យបណ្ឌាតនៅពេញដូចដើរស្រាប់អញ្ចឹងខ្ញុំខ្មាស់គេហ្មងធ្លាប់ទៅជះទឹកលាងឆ្នាំងដាក់ម្ដងកាលហ្នឹងនិយាយនេះអត់តានកើតទេកាលហ្នឹងណាយូរហើយកាលហ្នឹងណាមានឯណាញោមអើយចេះតែច្រអតាមគឺអាត្មានៅស្គាល់ស្អីមិនពេញនោះមកវឹកនឹងឆ្នាំដូច2005 2006ទេកាលហ្នឹងចេះច្រទៅនេះច្រទៅនោះទៅនេះទៅនោះទៅនេះទៅនោះមានឯណាគេលៀងហើយលោកឆោចមកប៉ិតចេះបានឆាប់ហើយចេះគិតចុះភ្លៀងដំដំយូភ្លៀងដំដំដល់មើលទៅក្បែរជើងម៉ែមានក្របបាយមានបាយក្តាំងគេលៀងឆ្នាំគេណាហើយតែក៏មកបានឆាប់ទៅអីងាប់នៅហ្នឹងមកបានគេចេះលសុព្រុះចាត្រូវឆាតលសុព្រុះសម្រាប់គេអឺតមើលយើហើយគឺរត់ប្រយទៅស្ដាយអើយស្ដាយហ្នឹងមានតំណប់ជើងចោលមកតំណប់ជើងវិញមិនអត់ណាអញ្ចឹងបានថាគេណាអាហ្នឹងអញ្ចឹងរឿងបានបានហ្នឹងអាត្មាជួបញឹកហ่ะអ្នកខ្លះគេជ្រះថ្លាប៉ុន្តែឥឡូវដាក់សឹងអង្ខានណាណាអាឡាំថារេម៉ែគេពុះខ្វោកយ៉ាងហ្នឹងគេពុះខ្វោកទុកមកយ៉ាងណាប៉ុននេះអេដាក់តែកេនដេកគុនថ្ងៃនេះអត់តាន់ហូបហើយដូចអត់ណោយទៀន
ដៅក៏ហើយទេមែនណាដល់ទៅអាដាក់ឲ្យយោទៅដល់ទៅដល់ក្រោមដើមថ្នោតតួបរោយទៅខ្ញុំអ្នកប្រកែងលោកឆាន់នៃលោកឆាន់បើលោកមិនឆាន់វាអត់ស្រួលខ្លាំងគេពុះមួយចំហៀងប្រកែងកុំដាក់ឲ្យចឹងដាក់ដាក់ទាំងមូលហ្មងទៅបាទខ្លះហ្នឹងវាយមិនចេញចង់និយាយទៅលក់មិនចេញកូនអើយកូនមនរងកូនឯងយកអាឡាក់3ដាក់ប្រកែងលោកកូនបើអាឡាក់គេនោះបោកលោកដូចបាល់សងសាអាឡាក់ផ្ទះយាយហ្នឹងហ្នឹងអានេះគេសងសាយបើផ្ទះយាយហ្នឹងផ្ទះយាយនេះយាយនេះមុខដូចណោតទុំអានេះឧទាហរណ៍ទៅញោមឯងប្រញាប់ភ័យមែនណាដល់ឪពុកខ្វល់ទៅម៉ែគ្មានប៉ែវិញទេលឹកពងស្ពើសវ៉ែមែនបើតកៅផ្អែមខ្លាំងណាស់តកៅតកៅម្ដុំសៃវ៉ាអស់ទាស់មកប៉ុន្តែលឹកផ្អែមផ្អែមមិនផ្អែមអីមើលមុខអ្នកមើលមុខអ្នកលក់ទៀតអាហ្នឹងដឹងបើថាឯងក្មេងផ្អែមមកលឹកផ្អែមអ៊ំម៉ែផ្អែមមកស៊ីដងច្បកមកហើយបើថាមុខចំណាស់យាយនេះធ្លាក់មកពីឋានលើក៏លេបចូលហ្នឹងប្រៃមកលឹកមើលញោមអីឯងមើលមុខយាយនេះដល់លឹកឡានកិនហ្នឹងមុខហើយសក់លាបឆ្នាំស្អាតទៀតណាមើលបែបទៅណារេយ៉ាងលឹកលឹកតកែវឆ្ងាញ់ណាញោមអីថ្ងៃនៅតកែវដែរអឺលឹកតកែវយើងឆ្ងាញ់ណាបែបអត់ដែរសាងអូស្វាយរៀងបានឆ្ងាញ់ចាញ់ញោមនេះទៀតគាត់នៅស្វាយរៀងមើលអ្នកនៅស្វាយរៀងសំសួរមួយស្វាយមានប្រមាណស្រុកខ្មែរយើងហ្នឹងស្វាយធំធំមានប្រមាណស្វាយអីស្វាយអីទៀតគេរាប់អត់អស់មែនវិញស្វាយលើនៅស្វាយរៀងខំសួរស្វាយឆ្លើយបាន1 2ទេស្វាយធំធំស្រុកខ្មែរមាន4ទេស្វាយស៊ីសផុនស្វាយរៀងស្វាយធំជាងគេគឺស្វាយក្រាបអាហ្នឹងឲ្យតាបានឲ្យដោនឡូតមកមហឹងមកហើយប៉ុណ្ណឹងហើយអត់ដឹងអីបានអត់ហ្នឹងហើយហេអូមកយាយនេះអត់ស្គាល់ស្វាយក្រាស់ទៅវិញយល់គាត់តិចមើលដូចបបយាយនេះដល់ផាច់អីវិញណាដល់ម៉ាំងធ្លាក់អាចតុលឆ្នាំជីមករបស់ហ្នឹងទៅអីថ្មីនេះអត់មានពីមុខមែចំហៀងបន្តិចនេះបើឲ្យវេយ៉ាងហានវិញបាញ់និយាយទៅអាក់យ៉ាងណូផាន់ទៅឈីតឈីតនៅនឹងចូលពេញអស់សំឡោបើថាឲ្យយាយនឹងកាន់វេដបងមិនតាន់កាន់សាប្រមមដល់ទៅពេលវេហើយប្រៃមមហូបដាក់ថ្មីថែមទៅដាក់ថែមឲ្យកុំញញឹកបែថ្មីបើថ្មីហ្នឹងនេះប៉ែតឥឡូវម៉ានហើយខ្ញុំ75ហើយនៅរស់ទៀតចាំតាគាត់មកពីអាមេរិកគាត់ដាក់ណាអូតាណៅអាមេរិកទៀតតាគាត់ទៅណាអូតាណៅអាមេរិកហ្នឹងហើយអត់យកយាយនឹងទៅតាមយាយគាត់ជិះយកអមុខដូចត្រីក៏ធ្លាប់យ៉ាងណាយកទៅលោកហើយបាយទៅនៅហ្នឹងមុខនេះជិះយន្តហោះទៅថៃមិនដឹងរៀកប្រមាណដល់ឡប់ទៅណាចាឥឡូវដែរជិះយន្តហោះទេចាដែរដែរបើមិនដែរទេអាត្មានាំមកទៅជិះអាយន្តហោះអាយន្តហោះទៅលើអានឹងវា200ជាងទេ
តែបើយន្តហោះមកធ្វើទៀតតាម1000ទេអានឹង1000ខ្មែរជីកបានអានឹងខែបច្ចុះសីមាចូលឆ្នាំអីមកអានឹងណាជីកអឺស្រួលអានឹងបើថាជីកវាឲ្យបានដល់10ជុំផ្ទះនៅជើងដើរទៅបូងអើយំណាននិយាយនេះដើរដល់អតេវដើរតែវ៉ៃតែវ៉ៃណាចឹងបានថាបើថាមើលញោមញោមណាបើថាម៉ែយើងក៏មិនដែលស្គាល់ជាតិយន្តហោះអីមេតានាំគាត់ទៅបច្ចុះសីម៉ាអីកឋិនអីមកហើយអានឹងបើថាស៊ីស្អីឆ្អែតហើយជិះអានឹងមកវិញជិញទាំងអស់ជិញទាំងអស់ហើយស៊ីឆ្អែតទៀតឡើងជិះមកវិញទៀតប្រយ័ត្នប្រយែងមែនទែនណាឥឡូវនេះគ្រាន់តែសម្ដែងប្រាប់ញាតិញោមថាទី1វត្ថុសម្បត្តិដល់ព្រមដោយតិយវត្ថុមានរបស់របរបាយទឹកនោះចំណៃទី2ចេតនាសម្បត្តិដល់ព្រមដោយចេតនាទាំង3បបិចេតនាមញ្ញនៈចេតនាអបរាបរៈចេតនាផ្ដើមដំបូងកំពុងធ្វើរួចហើយហើយដល់ទី3ពោជនយៈសម្បត្តិដល់ព្រមដោយបដកិហកៈគឺប្រសង់នឹងឯងបើអត់មានប្រសង់ក៏មិនដឹងធ្វើទៀនឧទ្ទិសឲ្យអ្នកស្លាប់របៀបមិនដែរអញ្ចឹងណាញាតិញោមសូមអនុមោទនាសំរុំតាមពេលវេលាបញ្ញាប់ឲ្យម្ចាស់បន់ទៅមើលភ្ញៀវវិញកុំឲ្យភ្ញៀវអន់ចិត្តអន់ខ្លាំងឥឡូវបើណេះចុះព្រោះប្រៅឆ្ងាយផងប៉ុន្តែបានងល់ចិត្ត2ម៉ោងឯណាអង្គុយចាំតវ៉ាស្អីទេខ្ញុំមិនលោកស្រួលខ្លួនទេណាលោកក្អហើយហើយដឹងញោមនេះញែកញោមច្បាស់មិនដឹងបានអត់ទេហើយបាយអើហ្នឹងម៉ោងរោវិញដល់ម៉ោងហ្នឹងមកស្វាយរៀងមកឆ្ងាយមកមិនឲ្យគេមហាមកមកដែរអូហាវទេអស់ស្មានគេមហាមិញលើប៉ុណ្ណេះបានណាញោមសំរុំតាមពេលពលាចង់ស្ដាប់អីចាំលើក្រោយចុះឡើងមើលមើលស្អាតទេយាយស្អាតទេស្អាតមែនបងស្អាតហើយញោមសំហ្នឹងសំហើយចមោះដូចរៀងហីស្អាតណាឥឡូវបើស្អាតហើយប៉ុណ្្នឹងចុះបើក្រក់ទេទៀតមិញនៅប៉ុណ្ណេះបានណាញោមផ្លូវឆ្ងាយសំខាន់តៃភីតុរាល់កំហុសខុសឆ្គងកន្លែងណាមិនសមរម្យអីក៏សូមអធិស្ឋានចំណុចណាល្អញាតញោមយកចំណុចណាអាក្រក់បោះចោលចង់និយាយដើមចាំអាត្មាទៅបាត់បើនៅនឹងកុំបថយប្រយ័ត្នអត់រួចខ្លួននិយាយណាហើយជូនបងកសលញាតញោមទាំងអស់គ្នាសូមបានសុខចម្រើនអាយុវែងគ្រប់គ្នាអនុមោទនាការចូលរួមសម្ដែងចប់ប៉ុណ្ណេះអេវ៉ាំង